ខាត់ខ្លួនជនសង្ស័យម្នាក់ករណីជួញដូរគ្រឿងញៀនសមត្ថកិច្ចស្រុកអង្ស្នួរកាលពីរសៀលថ្ងៃទី15ខែកញ្ញាម្សិលមិញបានខាត់ខ្លួនជនសង្ស័យម្នាក់ពីបរិស័ទទុកសារធាតុញៀននៅចំណុចផ្លូវលេខ46ភូមិព្រៃគោឃុំលំហាច់ស្រុកអង្ស្នួរខេត្តកណ្ដាលលោកវរៈសណៃតោមានសំណាងអធិការស្រុកបាននិដឹងថាជនសង្ស័យមានឈ្មោះគង់ស្រីហត់ភេស្រីអាយុ36ឆ្នាំស្រុកកំណើតនៅភូមិអោតិស្នៀន ខុំសណ្ដែតស្រុកបាធាខេត្តកំពង់ចាមបច្ចុប្បន្នរស់នៅភូមិយួនសង្កាត់រកាធំក្រុងច្បារមនខេត្តកំពង់ស្ពឺចំពោះវត្ថុតាងដកហូតបានរួមមានគ្រឿងញៀនប្រភេទម៉ាតកកចំនួន3កញ្ចប់តូច1កញ្ចប់ធំទូរស័ព្ទដៃចំនួន2គ្រឿងថង់សម្ភារៈសម្រាប់ប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតលោកថាជនសង្ស័យខាងលើគឺជាមុខសញ្ញាដែលសមត្ថកិច្ចតាមដានជាយូរណាស់មកហើយ